និយាយរឿង screen time បន្តិចមកក្រោយហ្នឹងគឺមានអឺម៉ែម៉ែច្រើនគាត់តាក់ទងមកខ្ញុំសួរនាំរឿង screen time ដោយសារតែសួរថាកូនខ្ញុំមើល screen time អត់បរិបូរណ៍មាន screen time ប៉ុន្តែខ្ញុំអត់ឲ្យ screen time របស់គាត់នឹងរបៀបថាលើសលប់ពេកទេខ្ញុំអត់លើកទឹកចិត្តឲ្យយើងយក screen ហ្នឹងដើម្បីមកដោះស្រាយបញ្ហាឯងប៉ុន្តែបើសិនជាវាជាជំរើសដែលយើងរបៀបថាវាជាជំរើសចុងក្រោយរបស់យើងឯងអញ្ចឹងជ្រើសរើស content ដើម្បីឲ្យកូនយកអាពេលវេលាដែលយើងឲ្យគាត់ប្រើ screen ជាមួយគាត់ហ្នឹងឲ្យវាបាននេះវិញអឺអញ្ចឹងបែបម៉េចដែល content បែបម៉េចដែលយើងគួរតែផ្ដល់ឲ្យកូនក្នុងករណីដែលវាជាជំរើសចុងក្រោយទី1ហ្មងសូមឲ្យ content ហ្នឹងគេហៅ less stimulation, low stimulation យើងមើលទៅលើវីដេអូតុក្កតាឬមួយក៏អីក៏ដោយព្យាយាមរកមនុស្សមនុស្សសកម្មភាពមួយមួយអញ្ចឹង content មួយដែលខ្ញុំណែនាំខ្លាំងគឺ Miss Rachel ដែលគាត់បរៀនក្មេងអញ្ចឹងណាអញ្ចឹងនៅពេលដែលបរៀនគឺយើងបើយើងនៅជាមួយកូនយើងព្យាយាមជាមួយកូនដូចគ្នាមានន័យថាយើងបរៀនកូនទៅយើង active ជាមួយគាត់ដែរហ្មងមិនមែនដាក់ឲ្យគាត់មើលចោលទេអញ្ចឹងក៏យើងភ្ជាប់ទំនាក់ទំនងវាជា activity មួយដែលយើងអាចភ្ជាប់ទំនាក់ទំនងយើងជាមួយកូនដែរអត់មែនថាដាក់ screen នឹងចោលទេចំណុចមួយទៀតបើសិនជាកូនគាត់មើលយើងអ្វីដែលយើងគោលដៅគឺយើងអត់ចង់ឲ្យកូនជួសអញ្ចឹងយើងជ្រើសរើស content ដែលអឺដែលគេ low stimulation ណាមានន័យថាកុំឲ្យ color នោះដុតខ្លាំងពេក 3D ឡើងដុតដុតហើយហួងអារបៀបចេញមកអញ្ចឹងណាវារបៀបដូចជំនាញអារបៀបអាទៅទៅអារបៀបអញ្ចឹងអញ្ចឹងធ្វើឲ្យក្មេងហ្នឹងគឺគាត់ជក់អាគេហៅអឺគេហៅ over stimulate ហ្នឹងងាយហ្មងអញ្ចឹងរបៀបថា sky វាកាវារំវាអីអីវាលោតកញ្ឆក់កញ្ឆែងអីហ្នឹងខ្លាំងពេកធ្វើឲ្យក្មេងហ្នឹងងាយ over stimulate ពេលដែលក្មេងងាយ over stimulate គឺគាត់អាចមានអាការៈកាចគាត់អាចមានអាការៈញៀនជាមួយនឹង screen និយាយទៅញៀនជាមួយនឹង screen ហ្នឹងតែម្ដងអញ្ចឹងយើងជ្រើសរើស content ណាដែលវា less stimulate សម្រាប់គាត់មួយមួយមើលទៅកាយវិការមួយបើសិនជាវាញាប់អញ្ចឹងណាយើងសេរីឲ្យអាវីដេអូហ្នឹងវាយឺត slow motion មកវិញមកហើយខ្ញុំគាត់ណែនាំ content Miss Rachel Miss Rachel content របស់គាត់អឺជាលក្ខណៈ education ច្រើនផ្ដោតទៅលើការនិយាយអញ្ចឹងព្យាយាមបរៀនរបៀបដូចបរៀន sign language sign អញ្ចឹងទៅយើងក៏រៀនពីគាត់ដែរ Bluey Bluey សម្រាប់ក្មេងរៀងធំបន្តិច3ទៅ4ឆ្នាំឡើងប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមើល Bluey ខ្ញុំណែនាំឲ្យម៉ែម៉ែឪឪមើលជាមួយកូន Bluey នឹងបរៀនយើងជាឪពុកម្ដាយនេះឲ្យលេងជាមួយកូនឲ្យចេះយល់យើងមើលយើងដឹងហ្មងថាអូក្មេងគាត់លេងបែបម៉េចយើងលេងបែបម៉េចគឺបរៀនកូនរបៀបជា family ហើយសម្រាប់ក្មេងរៀងធំធំតិចគឺត្រូវ Coco Melon ខ្ញុំអត់ recommend ទេ Coco Melon គឺវា stimulate ខ្លាំងមែនតើហ្មងគឺជា content មួយដែលខ្ញុំអត់ណែនាំទៅម៉ាក់ប៉ាហ្មងខ្ញុំនិយាយចឹងហ្មងគឺហើយបើសិនជាមួយទៀតយើងមើល content ដែលយើងមុននឹងយើងផ្ដល់ឲ្យកូនយើងយើងចំណាយពេលមើលបន្តិចចឹងតែវាមានគ្រោះថ្នាក់អត់ឧទាហរណ៍ថាហក់ពីលើផ្ទះហក់ពីលើអីចុះឡើងអឺខ្ញុំភ្លេច show នឹងបាត់ហើយប៉ុន្តែខ្ញុំចាំមានខ្លាឃ្មុំហើយនឹងក្មេងស្រីមួយដែលក្មេងស្រីគឺវារបៀបថាគឺបកករឿងគ្រោះថ្នាក់ហ្មងដូចអាហ្នឹងគឺបង្កើតចរិតឆ្លើយហើយជាមួយនឹងអឺគ្រោះថ្នាក់ឲ្យក្មេងទៅហក់លោតលេងកបត់លេងសមរបៀបចេញមកអញ្ចឹងអាហ្នឹងកុំឲ្យកូនមើលជាពិសេសក្មេងតូចតូចដែលគ្នាចេះដើរចេះអីហ្នឹងកុំពួកធ្វើឲ្យគាត់ទី1 over stimulate ទី2ហ្មងគឺបន្តអាចរិតគ្រោះថ្នាក់នឹងឲ្យក្មេងអញ្ចឹងនៅពេលដែលយើងមុននឹងផ្ដល់ឲ្យកូនកុំគិតថាកូនមើលជក់នឹងល្អអត់ល្អទេក្មេងបើសិនជា content ហ្នឹងគាត់មើលជក់មានន័យថា content ហ្នឹងអាចមានបញ្ហាបើគាត់មើលត្រឹម5នាទី10នាទីគាត់អត់ខ្វល់គឺអត់អី content មួយដែលខ្ញុំនឹងណែនាំឲ្យម៉ែម៉ែទាំងអស់គ្នារបៀបខាមកូនណាឯកសារសត្វឯកសារសត្វឬមួយក៏ content ដែលគេថតមន់ថតគោថតជ្រូកហើយដូចថតឥឡូវឧទាហរណ៍បើយើងចង់អ្នកខ្លះចឹងគឺគាត់ប្រើ screen ឲ្យកូនមើលកំឡុងពេលដែលគាត់បញ្ចុកបាយកូនយើងជ្រើសរើស content បែបហ្នឹងអឺឯកសារសត្វចឹងទៅនៅពេលដែលកូនកំពុងញ៉ាំអីចឹងទៅយើងលួចសលេងតិចតិចដើម្បីឲ្យគាត់ចាប់អារម្មណ៍ចឹងឬមួយក៏ខ្ញុំធ្លាប់ឲ្យកូនខ្ញុំមើលពេលព្រលឹមឡើងដែលគាត់ធ្លាប់ដូចថាគាត់រៀងរករឿងអញ្ចឹងខ្ញុំបាក់មន់អាមន់កុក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 ដើរចឹកស្រូវមន់ស៊ីអីឬមួយក៏គោស៊ីស្មៅសកម្មភាពដែរគោអញ្ចឹងហើយខ្ញុំឲ្យគាត់នឹងញ៉ាំដែរមានអារម្មណ៍ថាអូពេលហ្នឹងគឺពេលនេះដែរខណៈតែប៉ុន្តែអ្វីគ្រប់យ៉ាងដែលខ្ញុំនិយាយនេះគឺក្នុងលក្ខខណ្ឌដែលវាអស់ជំរើសមានមានន័យថាអស់ជំរើសហើយ អត់មានជំរើសទៀតទេអញ្ចឹងជ្រើសរើស content ល្អបំផុតគឺជ្រើសរើស content ដែលស័ក្តិសមសម្រាប់អាយុរបស់កូន ដែលមិនធ្វើឲ្យកូន over stimulate ប៉ះពាល់ដល់ការលូតលាស់ខួរក្បាលហើយជាមួយនឹងបញ្ញាស្មារតីរបស់គាត់។